នៅក្នុងវីដេអូនេះវិជ្ជបណ្ឌិតឯកទេសកុមារជំនាញ20ឆ្នាំគាត់នឹងប្រាប់ពីក្រុមអាហារដែលគួរឲ្យកូនញ៉ាំនិងមិនគួរឲ្យកូនញ៉ាំធម្មជាតិរបស់ក្មេងឈឺជាតិផុតដែរតើបើម៉ាក់បាប៉ាកែមើលថែកូនក៏ឈឺតិចជាងមុនដែរហើយនៅក្នុងវីដេអូនេះខ្ញុំនឹងលើកយកក្បួនរៀបចំរបបអាហារកូនកូនពីគ្រូពេទ្យជំនាញដែលណែនាំឲ្យម៉ាក់គ្រប់រូបអាចធ្វើបាននៅផ្ទះនៅក្នុងបទសម្ភាសន៍មួយដែលញោមហើយនឹងវិជ្ជបណ្ឌិតអៀងហួរគាត់បាននិយាយអំពីជំងឺដែលក្មេងៗនៅស្រុកខ្មែរហ្នឹងគាត់កើតច្រើនណាស់ណាគឺវិជ្ជបណ្ឌិតអៀងហួរដែលជាវិជ្ជបណ្ឌិតឯកទេសផ្នែករោគកុមារស្រងលេអ្នកជំនាញផ្នែកអាហារូបត្ថម្ភទារកនិងកុមារនៅប្រទេសបារាំងតាំងពីឆ្នាំ1947ជាម្សៅទឹកដោះគោគុណភាពខ្ពស់ផលិតនិងវេចខ្ចប់ក្នុងប្រទេសបារាំងធានាគុណភាពល្អ 100% ផ្ដោតសំខាន់ទៅលើសុខភាពទារករហូតដល់មនុស្សចាស់ស្រងលេអ្នកឯកទេសផ្នែកអាហារូបត្ថម្ភនឹងធ្លាប់ជាប្រធានផ្នែកសង្គ្រោះបន្ទាន់និងជាគ្រូពេទ្យព្យាបាលមហារាជឈាមនៅមន្ទីរពេទ្យគុណធៈបុប្ផាជិត20ឆ្នាំហើយបច្ចុប្បន្នជានាយកមន្ទីរព្យាបាលមាតានិងកុមារដំរីគាត់បានឲ្យដឹងថាតាមបទពិសោធន៍ពេទ្យរបស់លោកគ្រូក្មេងៗឈឺច្រើនបំផុតគឺជាប្រភេទជំងឺឆ្លងនៅខ្មែរយើងហើយជំងឺឆ្លងនេះគឺអាចឆ្លងតាមវីរុសឆ្លងតាមមេរោគឆ្លងតាមប៉ារ៉ាស៊ីតដែលអាចបង្កទៅជាការក្តៅខ្លួនផ្ដាសាយរលាកបំពង់ករលាកទងសួតរលាកសួតបោះសួតខ្ទុះនៅក្នុងសោមសួតហើយក្នុងករណីធ្ងន់ធ្ងរបំផុតគឺវាអាចបង្កឲ្យមានការខូចខាតដល់សួតធ្ងន់ធ្ងរនិងអាចរហូតទៅដល់បាត់បង់ជីវិតទៀតផងអញ្ចឹងដើម្បីការពារពីការឆ្លងជំងឺទាំងនេះក្រៅតែពីការចាក់វ៉ាក់សាំងមន្ទីរព្យាបាលស្ត្រីនិងកុមារដំរីឯកទេសកុមារសម្ភពនិងរោគស្ត្រីវិជ្ជបណ្ឌិតមានបទពិសោធន៍នឹងក្រមសីលធម៌ខ្ពស់ការព្យាបាលតាមមាត្រដ្ឋានអន្តរជាតិដើម្បីស្ត្រីនិងកុមារមានសុខភាពល្អការថែទាំអនាម័យកូនកូនឪពុកម្ដាយក៏ត្រូវតែមើលថែប្រព័ន្ធភាពស្វាមក្មេងឲ្យខ្លាំងដែរដែលទាំងអស់ហ្នឹងគឺអាចរស់បានតាមរយៈការបំពន់ពីចំណីអាហារមួយផ្នែកអញ្ចឹងលោកវិជ្ជបណ្ឌិតអៀងហួរក៏បានបន្ថែមថាអាហារគឺវាមានសារៈសំខាន់មែនទែនសម្រាប់សុខភាពមិនថាមនុស្សធំឬកុមារប៉ុន្តែមិនមែនអាហារទាំងអស់សុទ្ធតែល្អទេដូចនេះហើយប៉ាម៉ាក់ត្រូវតែចេះរើសអាហារណាដែលជួយឲ្យកូនមានសុខភាពល្អអញ្ចឹងអាហារដែលដុកទ័រគាត់ណែនាំដើម្បីឲ្យកូនបរិភោគទៅហើយមានសុខភាពល្អមានដូចជាទី1ទឹកដោះគោត្រីសាច់សុទ្ធបន្លែផ្លែឈើគ្រាប់ធញ្ញជាតិជាដើមដែរអាហារទាំងអស់ហ្នឹងសម្បូរសារជាតិចិញ្ចឹមសម្បូរសារជាតិរ៉ែសម្បូរកសិសៃហើយនិងវីតាមីនគ្រប់មុខហ្មងដែលល្អសម្រាប់សុខភាពរាងកាយកុមារនិងជួយប្រព័ន្ធភាពស្មកុមារឲ្យរឹងមាំហើយលើសពីនឹងអាហារមួយចំនួនដែលប៉ាម៉ាក់មិនគួរឲ្យកូនញ៉ាំឡើយដែលជាអាហារដូចជាអាហារខូចគុណភាពមានន័យថាយើងស្លហើយយើងទុកចឹងទៅស្អែកឡើងយកមកញ៉ាំអាហ្នឹងគឺអត់គួរទេអាហារដែលមានរសជាតិប្រៃពេកអាហារដែលមានរសជាតិផ្អែមពេកអាហារដែលមានផ្ទុកសារជាតិគីមីដែលធ្វើឲ្យប៉ះពាល់ដល់កូនដូចជាប្រភេទអាហារកែច្នៃអាហារគ្រឿងកំប៉ុងគ្រឿងអីហ្នឹងហើយនឹងអាហារដូចជាត្រីសាច់ដែលខូចគុណភាពទុកយូរអីហើយយកមកឲ្យកូនញ៉ាំក៏អត់ល្អដែរ Hot dog hamburger pizza មីនំកញ្ចប់ឬក៏ភេសជ្ជៈផ្អែមគ្រប់ប្រភេទហ្នឹងគឺមិនគួរឲ្យកូនញ៉ាំទេអញ្ចឹងបើសិននិយាយធ្វើបានតែរឿងអាហារប៉ុណ្ណេះមួយវានឹងជួយឲ្យកូនមានប្រព័ន្ធភាពស្មារតីល្អមកផ្នែកធំហើយហើយថែមពីហ្នឹងយើងអាចថែមជាមួយនឹងការថែរក្សាអនាម័យការចាក់វ៉ាក់សាំងឲ្យបានគ្រប់គ្រាន់និងការមើលថែការគេងរបស់ក្មេងការលេងកីឡាឲ្យថែមតិចតួចលោកកូននឹងមិនសូវឈឺច្រើនទេដោយសារតែប្រព័ន្ធភាពស្មារតីរបស់គាត់រឹងមាំល្អអូខេចឹងសូមអរគុណពីកម្មវិធី Be Healthy ជាមួយនឹងខ្ញុំអឹមស៊ីលីហួរជួបគ្នានៅវីដេអូក្រោយទៀត